តែជនបើកកិច្ចមកដល់ថ្ងៃនេះគឺមានរយៈពេល ក្រុមអាជីវករដែលកំពុងរងចាំដាក់ពាក្យស្នើសុំចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មបាននិយាយប្រាប់អ្នកសារព័ត៌មាន ដែលឡែកការសម្រេចមកដាក់ពាក្យស្នើសុំចុះបញ្ជីក្នុងពេលនេះពួកគាត់បានលើកឡើងថាដោយសារចង់បន្តអាជីវកម្មដោយស្របច្បាប់និងគ្មានបញ្ហាទើសទាល់ផងដែរចំពោះថ្លៃសេវាក្នុងការចុះបញ្ជីនោះ ជាទូទៅគឺព័ត៌មានគឺគេបានចុះផ្សាយខ្ញុំបានឆែកមើលគឺបានចុះផ្សាយតាមពីថ្ងៃទី9ខែតុលាឆ្នាំ2020ដោយក្រសួងពាណិជ្ជកម្មប៉ុន្តែកាលពីពេលនោះមកមិនដែលទាន់លើផ្ទុះឡើងដោយតែខ្ញុំទំតែដឹងព័ត៌មានហ្នឹងពីបីថ្ងៃមុនទេសម្រាប់ខ្ញុំខ្ញុំចង់ឲ្យស្នើឲ្យក្រសួងដែលពាក់ព័ន្ធគឺគាត់ជួយសម្រួលដល់ប្រជាពលរដ្ឋយើងព្រោះអីគឺប្រជាពលរដ្ឋយើងមានចំណេះដឹងមាន មានកម្រិតកម្រងស្តង់ដារខ្ញុំសង្ឲ្យសូមឲ្យមានស្តង់ដារតែមួយកុំឲ្យមានច្រើនស្តង់ដារពេកឥឡូវនេះគាត់មកពងកម្រាស់កកកុញមែនតើមនុស្សម្នាក់ស្តង់ដារមួយគាត់ធ្វើខ្លួនឯងអញ្ចឹងមកពាន់អ្នកវាស្តង់ដារមកពាន់ហើយអញ្ចឹងគឺធ្វើឲ្យអ្នកទទួលអលិខិតរបស់យើងហ្នឹងក៏មានផលវិបាកដែរក្នុងការពិនិត្យ ចំពោះបងម៉ៅសក្តឡែងក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាការតម្រូវឲ្យអ្នករកស៊ីតាមប្រព័ន្ធអនឡាញចុះបញ្ជីឈ្មោះនេះនៅក្នុងគោលបំណងគ្រប់គ្រងពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកអនឡាញក្នុងប្រទេសកម្ពុជាជាមួយអន្តរជាតិក៏ដូចជាដើម្បីបង្កើតភាពប្រកបប្រជាផ្នែកកិច្ចយុទ្ធប្រតិបត្តិការពាណិជ្ជកម្មនិងរដ្ឋប្បវេណីតាមប្រព័ន្ធអេឡិចត្រូនិក អាយដាមបានបញ្ជាក់បន្ថែមថាការតម្រូវនេះមិនដាច់ខាតទាំងអស់នោះទេក្នុងនោះក៏មានការលើកលែងសម្រាប់មុខរបរមួយចំនួនផងដែរដូចជាការលក់ទំនិញជាស្នាដៃសិល្បៈការបង្ហាត់បង្រៀនសិស្សតាមប្រព័ន្ធអនឡាញជាឯកជនឬការបង្ហាត់បង្រៀនជាសិក្ខាសាលានិងការកក់បំរុងទុកនៅសេវាដែលមិនមានការកក់ប្រាក់គឺអាចផ្ដល់ព័ត៌មានផ្សេងៗសម្រាប់អតិថិជនឬអ្នកប្រើប្រាស់របស់អ្នកជាដើម បច្ចុប្បន្នហ្នឹងគឺនៅអញ្ចឹងជាធរមានលើកលែងតែថ្នាក់ដឹកនាំដូចជាអាយដមរដ្ឋមន្ត្រីឬក៏មានការជជែកជាមួយពីថ្នាក់ដឹកនាំផ្សេងៗទៀតដែលលោកសម្រេចថានឹងត្រូវធ្វើយ៉ាងណាយ៉ាងណាដូចជាការពន្យាពេលឬក៏ជាការធ្វើលិខិតឈ្មោះឲ្យគេមកកត់ត្រាអីឡើងឡាក់អានេះយើងអត់មានដឹងថាថ្នាក់ដឹកនាំសម្រេចថាដូចម្តេចទេខ្ញុំជាអ្នកនាំពាក្យខ្ញុំមានសិទ្ធិ ជំរាបត្រឹមតែអ្វីដែលបានចែងជាធរមានទៅតាមសេចក្តីប្រកាសព័ត៌មានដែលបានជំរាបជូនឲ្យថាពន្យាពេលរហូតដល់ត្រឹមថ្ងៃទី1ខែកក្កដាឆ្នាំ2022អញ្ចឹងយើងមានច្បាប់យើងមានអនុក្រឹត្យដែលជាលិខិតបទដ្ឋានតិយុត្តសម្រាប់អាជីវករយើងឬក៏ប្រជាជនយើងសាធារណជនយើងចាំបាច់ត្រូវអនុវត្តហើយអំពីការផាកពិន័យឬយើងនិយាយថាទោះបញ្ញត្តិណាក្នុង មានตราหาสุขุมวยជំរាបច្បាស់ថាការធ្វើប្រតិបត្តិការដោយគ្មានការអនុញ្ញាតបានន័យថាអត់មកចុំជាតិអីហ្នឹងអត់មកសុំលិខិតអនុញ្ញាតឬអនុញ្ញាតបានហ្នឹងត្រូវពីនៃមិនលើសពី10លានអាហ្នឹងម្ដងណាចាក៏ប៉ុន្តែបើមិនរៀងចាលគេត្រូវពីនៃថែមទៀតណាឃើញណាអាហ្នឹងយោងទៅតាមមាត្រាទី 61នៃច្បាប់សូមជម្រាបថាតម្លៃសេវាចុះបញ្ជីពាណិជ្ជកម្មសម្រាប់អ្នករកស៊ីអនឡាញមានតម្លៃសេវាសាធារណៈត្រឹមតែ20,000រៀលប៉ុណ្ណោះសម្រាប់រូបវន្តបុគ្គលនិង 400,000រៀលសម្រាប់នីតិបុគ្គលដែលមានសុពលភាពរយៈពេល 2 ឆ្នាំ
kết ra hôm mà đào bên này chỉ lực tị bày hỏi đại cửa xuống bệnh chế cám bàn xâm rạch bình dịa bình cả phạm bình này đào nẹ bảo cốp ảnh chi và cam tam online electronic khănông cả đạp biệt xin à xóm lịch hạt ảnh nhát rực ảnh nhà bàn bệnh chế cám tam bảo bọn electronic tiếng ốc đào cửa lòng bộ cửa xuống thua bàn cầm nọt ảo miên môn ngay tì mùi khai thân ưu chân nằm bì bọn ở phầy mùi lực tì bí ảo bàn môn ngay tì mùi khai mê ná chân nằm bì bọn ở phầy bí nâng lực tì bấy trầm ngay tì mùi khai cả đa chân nằm bì bọn ở phầy bí xô bà chạy tiết thả cả đa vọt bạp sẽ đầy bì bình chạy cam tam bà bọn electronic bàn chạp đam khăn nông chân nằm bì bọn đọc bà bọn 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 b